Good morning. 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 Ah. Ashley, good morning. To the big place. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
Ini rahong nak kau ni, kalau rahong menjauh. Ah, mana? Berdiri rahong. Ada baru bau. Mak. Thank you. Thank you. Thank you.
ហើយស្វណ្ណាផងផណាអូយាយតើយាយស្អែតហើយយាយតើបាយណាផណាជួបណាផណាអត់ធ្វើមុខអុយយផណាអានេះមកគូមកចំមានតកូនទៀតអូអាយបានពេញគេអាផ្លែជួយច្រើនទៀតផណាមានមានផណាមានតកូនអត់ផណាមានណាផណាមានដាក់តកូនជួយមកគូបានទៅទុំចាក់ណែចាក់លីហ្នឹងដែរទូវ៉ាឈូដាគូយ៉ាងនេះចាក់ខាប់ហ្នឹងអូខេអូខេគេចាក់ផ្លែតលីសាណាផណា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 មកចាក់ដល់នេះប្រហ្នឹងចាក់នេះណាមកវិញមកប៉ះណាពុកដល់នឹងវាយផ្អើលទៀតឡាមាន